តើ location មាននៅក្នុង page ឡើយជួយ like page ម្នាក់មួយមកបើចង់ទស្សនាការឡាញញិចមុនកប់សេរីនេះចំមកតើតែឃើញតាម YouTube ឥឡូវបានឃើញផ្ទាល់ហើយអូបានឃើញផ្ទាល់ស្អាមួយគាត់ឆាតចូលពេកមានដូរមុនសាច់បងមានតាមានមុនហើយស្អាមួយមកស្អាឲ្យមែនសិនភ័ក្រដូចគាត់មានបញ្ហាមកមុនវីដេអូមួយនេះសង្ឃឹមថាពីធម្មជាតិបងចូល live page សង្ឃឹមថាបងប្អូនជួយ share ហ្នឹងហើយគឺកំថាបងប្អូនជួយ share ម្នាក់មួយផងណាបងប្អូនដែលទស្សនា 2000 នាក់ហ្នឹងបងប្អូនណាជួយ share ម្នាក់មួយផងណាសង្ឃឹមថាពេលដែលខ្ញុំបញ្ចប់ការ live ទៅគឺបងប្អូនជួយ share ម្នាក់មួយណាបងប្អូនណាអរគុណច្រើនទុកមុនណាបងប្អូនអរគុណទុកមុនបងចង់ឃើញអូនឹងចាំញិចក្រោយខ្លាច Facebook គេរករឿងណាអូនបងខ្ទុះខ្ញុំអត់ទាន់ញិចបានទេបងប្អូនណាហើយញិចមុនកប់ឲ្យបងប្អូនទស្សនាសិនណាអូ my god មិនលំឲ្យបងប្អូនណាគឺពេញដៃហ្មងញិចឲ្យព្យាបាលមែនចាបងញិចឲ្យព្យាបាលសុំមើលមុខអ្នកចៃតិចអូមកដល់ហាងហ្មងឲ្យមើលញិចឲ្យលិចនោមហើយអូមានអីទេបើជួយថតឲ្យឃើញដែរជាលីមីធម្មជាតិលីមី natural ព្រោះមានជនអត់ល្អគាត់លួចចូលយើងទៅផងពូកាយញិចដល់ឲ្យបងឡើងជំនាញហ្មងចាបងអត់ជំនាញអត់ញិចមុខគេខូចទេណាទៅមកខាងម្នាក់មក share មកបងប្អូនបាន 2k share ឲ្យបងប្អូនណាហើយខ្ញុំនឹងសន្យាថាបើសិនជាករណីមានមុន20ទៀតខ្ញុំនឹងសូមគាត់ like ឲ្យបងប្អូនទស្សនាទៀតណានៅវីដេអូក្រោយៗទៀតឥឡូវសូមបេះដូងម្នាក់មួយបងប្អូនបញ្ជាក់ពីអារម្មណ៍ចូលចិត្តការស្រឡាញ់ចូលចិត្តការទស្សនាមុនបែបហ្នឹងខ្ញុំយកអារម្មណ៍បងប្អូនមួយចំនួនគាត់អត់ចូលចិត្តមុនខ្ទុះទេបើសិនជាករណីមុនខ្ទុះទៅគាត់ភ័យគាត់ស្លុតអញ្ចឹងឥឡូវខ្ញុំនិយាយមុនកប់ឲ្យបងប្អូនមើលសិនណាមានអាណាម្នាក់ចង់កើតមុនទេបងប្អូនតាមប្រភេទของបងតែพอតំខែខ្លះទៅគឺសិនទៀតហើយខ្ញុំនឹងព្យាយាមមកពីសមត្ថភាពក្នុងការញិចមុនបងប្អូននៅខាងលីមីធម្មជាតិគឺញិចមុនអត់គិតនាទីទេបងប្អូនញិចមិនស្អាតតម្លៃត្រឹមតែ$10ទេញិចមុនបិទម៉ាស់ម៉ាសាមុខស្ទីមមុខមួយសេតបងប្អូនគាត់ទៅបងប្អូនបងប្អូនជួយ share ម្នាក់មួយបងប្អូនណាសូមបេះដូងម្នាក់មួយមកគាត់ឃើញលោកបេះដូងអូបន្តាសូមបេះដូងម្នាក់មួយបងប្អូនណាអូមកអត់ច្រើនមានដឹងទេហេតុអីមិនកើតមុនទៅកតាច្រើនណាបងបើរៀបរាប់មិនដល់បងតម្លៃញិចមុនគិតបើតាមច្រើនមែនអត់ដូចបងញិចមុនម៉ាសា$10ទូទៅឆ្ងាញ់ដល់ហើយអូឆ្ងាញ់ចឹងស្អាមួយមកក្មួយអ៊ំកំហូតនេះ
អូគាត់ស្អាតចឹងពេលគាត់មកនិយាយទៅព្យាយាមនេះខ្ញុំធ្លាប់ live វីដេអូញិចមុនខ្ទុះបងប្អូនឈាមច្រើនណាគេប្លុក account ខ្ញុំឡើងមកតិចចឹងឥឡូវខ្ញុំរៀងដែរចឹងខ្ញុំ live ញិចតែមុនស្រាប់ទេបងប្អូនណាតែទៅមួយមុនខ្ទុះអត់ទាន់ហ៊ាន live ទេខ្លាចដែរ account ចឹងដល់បងប្អូនពិសេសអ្នកមួយឲ្យការ view នេះមកបងប្អូនខ្ញុំមិនកប់គាត់ថាបងប្អូនវិញទៅក្រោមមួយនឹងខ្ញុំសង្ឃឹមថាបាន100ទេមុនគាត់អមទៅបងប្អូនបងមកស្អាតមានរង្វាន់អត់អូម៉ាលីមីមកមានទៅបងប្អូនជួយ share វីដេអូនោះឲ្យទស្សនិកជនឬបងប្អូនដែលគាត់មានបញ្ហាកើតមុនប្រភេទហ្នឹងឲ្យគាត់រកកន្លែងមានមុនឲ្យត្រូវបងប្អូនហើយកន្លែងខ្លះគាត់ជិះដែរតែគាត់ជិះគាត់អស់ខាងរីមីធម្មជាតិមិនទៅលេងទៀតអស់ទៅវាអត់ទាន់ចេញមកយើងសកត់ទៀតវាអាចដាច់អញ្ចឹងយើងតបឲ្យវាខាងសាច់ទៀតសកត់ម្ដងទៀតមិនបងអញ្ចឹងប្រាប់តិចបានណាស្ទីមដងហើយស្ទីមឲ្យខ្លះមកដាក់ឲ្យជុំឲ្យមកហើយម៉ាសាញិតមកបាត់មកឲ្យបើគុំកើសាប់ប្រមទស្សនិកជនយើងតែគាត់កំពុងតែទស្សនាបងខេចឹងទៅបងប្អូនជួយ share ម្នាក់មួយផងហើយក៏ជួយ like page ឬមីធម្មជាតិម្នាក់មួយបងប្អូនដើម្បីទទួលបាននៅវីដេអូក្រោយៗទៀតអត់ឆ្ងាញ់ទេមុននេះនិយាយទៅបើយើងអត់ដកទូទេអត់កើតទេអ៊ីនធឺណិតស្ពឹកដកធំចិត្តបាត់ហើយមិននេះដកចោលចាំវានៅកន្លែងតែ10 20ដងហើយបងអើយហ្នឹងហើយបងអើយអរគុណច្រើនហ្មងណាមកគាត់ច្រើន20ដងអីមើលអត់ច្បាស់ឲ្យបងពេលខ្លះមកពីអ៊ីនធឺណិតណាដោះស្រាយនឹងបងខបងហើយຕົកដង
ទៀត